នៅថ្ងៃបន្ទាប់ពីកូនជាផ្ទះរបស់ជីនវូដែលនៅពេលនោះសម្លេងទូរស័ព្ទក៏បានបន្លឺឡើងនៅបានខំមកគឺជាចិនណាប្អូនស្រីនេះក៏បាននិយាយទៅកាន់ជីនវូថាប្រកាសផលបកាច់ងើបដែរដែលថ្ងៃនេះផងដែរជីនវូក៏ត្រូវណាត់ជួបគ្នាជាមួយនឹងគ្រូបន្ទុកថ្នាក់របស់ចិនណាបើសិនជាជីនវូផលបកាច់ងើបទេការណាត់ជួបនេះត្រូវអាក់ខានប៉ុន្មាននាទីក្រោយមកជីនវូក៏បានទៅជួបគ្នាជាមួយនឹងចិនណានៅឯសាលាហើយដែលឃើញថារូបរាងថ្មីរបស់ជីនវូឡើយគឺខុសពីមុនចឹងនាងក៏សួរឡើងថាចុះនឹងមិនបងប្រុសឯងបានធ្វើឲ្យនារីអត់លិតជាមកចាក់កសាភ្នែកទៅកាន់ជីនវូដែលគិតក្នុងចិត្តថាណាគាត់នឹងជាប្តីរបស់ណាទេនេះពេលដែលទៅជួបជាមួយនឹងក្រុមទុកថ្នាក់របស់ចិនណាក៏បានសរសើរទៅកាន់ចិនណាថាទាំងស្អាតទាំងឆ្លាតទាំងការទាំងធំទាំងតូចនិយាយរួមទៅគឺថាល្អឥតខ្ចោះរកកន្លែងដៀគ្មាននោះទេពេលលើចឹងចិនវូក៏សប្បាយចិត្តដែរដោយសារតែមានបងស្រីមានកំណត់បែបពេលនោះអ្នកគ្រូក៏បាននិយាយបាបប្រយោលទៅកាន់ចិនវូថាបើសិនជាចិនណាអាចខ្លាចទៅជាមនុស្សម្នាក់អាចអ្វីខាន់ថាមពលទៅជាហាន់ថាបានតែចិនវូចូលប្រាប់ឲ្យនាងធ្វើជាហាន់ថាពេលលើដូច្នោះចិនវូក៏បានឆ្លើយបដិសេធភ្លាមតែម្ដងបន្ទាប់ពីដឹងចម្លោះហើយនឹងកិច្ចសន្ទនារបស់ពួកគេក៏ត្រូវបានបញ្ចប់រួចហើយចិនវូក៏បានធ្វើដំណើរទៅជួបជាមួយនឹងសុងអីនាងក៏បានភ្ញាក់ផ្អើលដោយដឹងថាចិនវូគឺជាបងប្រុសរបស់ចិនណានិងបានសួរទៅកាន់ចិនវូថាមកជួបនាងថ្ងៃនេះនឹងគឺដើម្បីនាងទៅរើវិញមែនបើសិនជាអញ្ចឹងមែនចម្លើយតែខ្លីនោះគឺណោនាងមិនទៅវិញនោះទេសូមចិត្តធ្វើជា Hunter ដើម្បីចិត្តលុយចោលវិញដែលជីនវូក៏បានប្រាប់ទៅកាន់សុងអ៊ីថាក្នុងនាមយើងគឺជា Hunter រែងអ៊ីថ្នាក់ទាបគឺតែងតែត្រូវបានថ្នាក់លើគេប្រវាញ់លុយទុកតែគេមកប្រទេសកូរ៉េនឹងប្រហែលថ្ងៃពេលលើអញ្ចឹងគេក៏បានទតវិញថាវត្តមានរបស់គេនៅក្នុងប្រទេសកូរ៉េនឹងតែ2ថ្ងៃហ្នឹងវាគឺច្រើនពេកផងចំណែកឯជីនវូនៅវិញគេក៏បានធ្វើដំណើរទៅដល់មុខដងចុងដ៏ធំមួយដែលមានសមាជិក8នាក់គ្រប់ចំនួនពួកគេដែលការចូលទៅប្រមាណដងចុងលើនេះហ្នឹងគឺស្ថិតនៅក្រោមការគ្រប់គ្រងរបស់ប្រធានក្រុមជីឈួលហើយដតមីស្តាអាបានប្រាប់ទៅកាន់ជីនវូឲ្យប្រុងប្រយ័ត្នជាមួយនឹងអបជីឈួននឹងតែដោយសារតែអបហ្នឹងក៏សូវចូលចិត្តជីនវូទេបណ្ដេរបស់ដកខ្យល់ដូចគ្នាដែរក្រុមនៅប្រមាណវិស័យនៅវិញពួកគេក៏បានធ្លាក់ចូលទៅក្នុងភពផ្សេងនៃផែនដីដូចគ្នាដែលមួយវិស័យនេះក្នុងនេះឬក៏អាចចាក់ចេញពីទីនេះនៅពេលដែលដងចុងនេះក៏វាខូចរំពេចនៅក្រុមវូក៏បានងាកទៅកាន់សុងអ៊ីនិងបានប្រាប់ថាឥឡូវហ្នឹងក៏ប្រហែលជាពួកគេស្ថិតនៅក្នុងតំបន់របស់ពួកអេតកោដែលពួកអេតកោហ្នឹងវាគឺប្រៀបដូចជាសម្ព័ន្ធកាលពីបុរាណមួយអញ្ចឹងដែលពួកវាហ្នឹងគឺមានសភាពវគ្គដូចជាមនុស្សជើងដែរពេលនោះហ្នឹងប្រធានក្រុមរបស់ពួកគេក៏បានលើកគំនិតបំបែកគ្នាជាពីរក្រុមដើម្បីរស់រានមានជីវិតចេញពីទីនេះក៏ប៉ុន្តែពេលជីឈុលហ្នឹងគឺវាចាំសៀខ្លាំងមែនតើជឿជាក់ទៅហានថតដែលមានរែងធំនោះទេចំណែករែងទូចដូចជាជីងវយហ្នឹងគឺដាក់តែម្ដងទៅគឺគេខ្វល់ពេលនោះហ្នឹងហានថតស្រីហេជិនបានបដិសេធដោយសារតែខ្លួនគឺចង់ចូលរួមក្រុមរបស់ជីនវពេលឃើញចំប្រធានក្រុមរបស់ពួកគេក៏បានគិតថាដោយសារតែក្រុមរបស់ជីនវហ្នឹងគឺខ្សោយពេកចឹងហើយគួរតែមាន Hunter Healing មួយដើម្បីជួយការពារទៅវាល្អជាងក៏ប៉ុន្តែការដែលហេជិនជ្រើសរើសក្រុមរបស់ជីនវហ្នឹងគឺមិនមែនដោយសារតែចង់ព្យាបាលរបស់ជីនវទេក៏ដោយសារតែនាងជួយឃើញថាជីនវហ្នឹងគឺមិនមែនជា Hunter ធម្មតាឡើយក៏ដោយសារតែប្រតិកម្មរបស់ជីនវបាញ់មិញនេះគឺវាលឿនជាង Hunter ទូទៅតពីរៀបចំរួចពួកគេក៏បានចែកភ្លើគ្នាធ្វើដំណើរតាមផ្លូវដែលពួកគេធ្វើដំណើរពួកគេក៏បានជួបប្រទះជាមួយនឹងខ្លាឃ្មុំតកកប៉ុន្មានក្បាលដែលខ្លាឃ្មុំទាំងអស់ហ្នឹងក៏វាមានទំហំធំជាងខ្លួនរបស់ពួកគេហ្នឹងខ្លាឃ្មុំហ្នឹងពួកវាក៏មិនចេះគិតដូចជាពួកអែឡើយនិយាយរួចជីនវក៏បានសម្លឹងទៅមើលអាកាសធាតុរួចក៏បានបញ្ចេញស៊ីសំខ្លាឃ្មុំតកកដ៏ធំមួយបានដើរសម្ដៅមកកាន់ក្រុមរបស់ពួកគេពេលឃើញចឹងជីនវក៏បានប្រាប់ឲ្យពួកគេនៅឲ្យស្ងៀមតែពេលហ្នឹងអាចទប់ប្រមាថស្និទ្ធពីជីនវបានចំណែកនៅខាងក្នុងនោះចូលនៅវិញគឺយើងបានឃើញថាបិសាចខ្លាឃ្មុំដែលបានមករើរឿងក្រុមរបស់ជីនវហ្នឹងគឺត្រូវបានជីនវសម្លាប់អស់គ្មានសល់សូម្បីតែមួយក្បាលបន្ទាប់ពីសម្លាប់រួចខ្លាំងបែបនេះចំណែកជីនវនៅវិញក៏បានធ្វើដំណើរទៅកម្ចាត់ស្ដេចវិស័យខ្លាឃ្មុំនៅក្នុងជំរំរបស់ពួកវាតែម្ដងកងទ័ពស្រមោលជាច្រើនចេញមករួមទាំងបង្កើតនៅមេទ័ពស្រមោលអ៊ីគ្រីសមកផងដែររួចហើយការវិយុទ្ធគ្នារវាងបិសាចជាមួយនឹងកងទ័ពស្រមោលក៏បានចាប់ផ្ដើមឡើងនៅពេលនោះដែលយើងក៏បានឃើញថាទោះបីជាកងទ័ពស្រមោលទាំងអស់នោះវាស្លាប់ពិតមែនក៏ប៉ុន្តែវាក៏នៅតែអាចកាត់ឡើងមកវិញម្ដងទៀតនៅផ្ទះគ្នាជាមួយនឹងមេកុលសម្ព័ន្ធ